ឯកលអំធ្វើទួយអំធ្វើច្រើនដែរអំស៊ីវិលរហូតតែអំតែខណៈខណៈនេះអំប្រាប់នៅតែអំអំកាត់បាន3ដងកាត់3ដងអំកាត់3ដងយកហូបបាន3ដងស្ទាន់កាត់មកដើមនោះដុសខ្នៃមកអើ3ដងទី3ដងមកដើមមកដើមនោះយក3ដងហ្នឹងហើយប៉ុន្តែគាត់អំប្រាប់ចេះឥឡូវមកអំប្រាប់កូនឯងត្រូវកាត់លើធានទី1អ្នកអាធានទីកសិកម្មហើយអន្តងអានេះយីបាទបាន3ដងចំណៃណែមកអ៊ំ5ណាកូនណាប៉ុន្តែអានឹងកូនឯងសម្បោដីដែរនេះកូនឯងយល់ទេនេះអានេះធៀងធៀងទី1នេះធៀងទី2នេះណានឹងណាកាត់យកត្រឹមនឹងហ្មងនេះកុំចង់ចំណៃគុលនេះកាត់យកប៉ិកាត់យកប៉ិកាត់ប៉ុណ្ណឹងជិះខ្ញុំចង់សូនតិចបើអញ្ចឹងវាធំដូចអាសាមុនបន្ទាប់ពីនឹងតិចបើសិនជាអាប៉ុណ្្នឹងអាប៉ុណ្្នឹងយើងគិតថា10ហ្នឹងណាដល់ពេលអានោះប្រហែលនៅ8អាទី3នៅសល់6អ៊ំកាត់ស៊ី3ដងហើយដល់ពេលកាត់ចឹងទៅអាទី2ហ្នឹងឯងជួនកាលវាខ្នែង2ហ៎ណាដូចយើងគ្រាវហើយកូនឯងត្រូវដឹងថាអាពេលនោះដែលថាគេតម្រូវការមែនតើណាអានោះគេយកទៅប្រភេទគេធ្វើមីឆាអាតូចអានោះមីឆាហ្មងអានឹងមានបន្លែប្រភេទបន្លែគេលក់ហ្នឹងឥឡូវជិះអំណាឥឡូវកូនឯងសាសិនណាណាកូនឯងកាត់ដំណឹងមកកូនឯងស្រោចទឹកឡើងបានម្ដងទៀត3ដងគ្រាន់តែដំណាក់កាលទី3ដើមមានទងរឹងវាដើមវាអត់ធ្វើស្រួយវាអត់ស្រួយអញ្ចឹងធ្វើតាមអំប៉ុន្តែអានឹងតោះដីយើងច្រើនដីយើងធំព្រោះថាវាគុណភាពវាធ្លាក់ណាកូនឯងធ្វើមើលធ្វើតាមអំឥឡូវសាមករោងខាងស្អាតទៅអោមានបាល់ផ្សោតរួចបង5នឹងចឹង